ស្ដីបុរាណបាទយើងឃើញថាតាំងពីដើមមកធ្លាប់ប៉ះជាមួយនឹងគេថាដែលថាស្នៀមវាថាប៊ូខាវវៀតណាមហ្នឹងតើធ្លាប់ប៉ះប៉ះគ្នាទេអត់ដែរបងលើកទី1ដែលបានជួបគាត់ហើយអាចនិយាយបានពីអារម្មណ៍ពិតថានៅពេលដែលគណៈកម្មការចាប់គូប៉ះជនជាតិវៀតណាមដែលល្បីហ្នឹងតើមានអារម្មណ៍មិនដែរក្នុងខ្លួនមានអារម្មណ៍ថាសប្បាយចិត្តដែលបានជួបជើងខ្លាំងមែនភ័យទេអត់ភ័យទេទីជួយហើយយ៉ាងពេលយូរដែរគណៈកម្មការផ្ដល់ព័ត៌មានថាបុរាណនឹងបានជួបជាមួយនឹងប៊ូខាវវៀតណាមនោះអត់ទេគាត់គាត់តែប្រាប់ថាវាយជាមួយជនជាតិវៀតណាមតែគាត់អត់ចាក់ឈ្មោះអ្នកណាយ៉ាងពេលប៉ុន្មានថ្ងៃដែរគឺដល់គណៈកម្មការគឺតលតែដូចជាថ្ងៃអង្គារយ៉ាងពេលប៉ុន្មានថ្ងៃ3 4ថ្ងៃ5ថ្ងៃមុន3 4ថ្ងៃមុនថ្ងៃតើយ៉ាងពេល3 4ថ្ងៃ5ថ្ងៃហ្នឹងតើបុរាណមានខំផឹងកំប្រឹងវឹកហាត់ដល់សារសុខភាពមិនចាស់អើយសម្រាប់ការវឹកហាត់របស់ខ្ញុំគឺហាត់ជាប់មករហូតយើងមិនបានត្រៀមថាជួបកីឡាកររូបណាក៏យើងហាត់ដែរគាត់ថាបញ្ហាសុខភាពខ្ញុំមករយៈចុងក្រោយនេះវារៀងពិបាកតិចអញ្ចឹងហាត់ឲ្យបានពេញយើងគិតថាអាចជាលើកដំបូងនៅក្នុងវិជ្ជាជីវៈកម្ពុជារបស់យើងដែលមានទស្សនវិជ្ជាដែលការគ្រប់គ្រងឡើងច្រើនមែនទែនច្រើនមែនទែនទៅតាមបណ្ដាញសង្គមហ៎រហូតដល់ 44.4K ណោះហើយបងរ៉ាអាចរៀបរាប់អំពីព្រឹត្តិការណ៍នៅក្នុងទឹកទី1ទី2ទី3តើអាភាពល្អហើយអាភាពទុនខ្សោយហើយឱកាសរបស់បងរ៉ាហ្នឹងអាចនិយាយបានសង្ខេបបានទេទឹកទី1មកចាទឹកទី1គឺការតាត់របស់គាត់គឺល្អហើយគាត់ព្យាយាមតាត់ក៏ប៉ុន្តែខ្ញុំបិទជាប់ហើយហ្នឹងគាត់ម្ដងលើម្ដងក្រោមធ្វើឲ្យយើងពិបាកបិទដែរហើយមួយទៀតការកែកាត់របស់គាត់គឺមកគឺយើងគេចផុតបន្តិចបើមិនជាត្រូវអាចនឹងស្លាប់ហើយគាត់ស្ទើរចាប់ដោយសារការចាប់របស់គាត់នឹងជ្រាជាងយើងអញ្ចឹងនឹងមានតែមកការចាប់បោកហើយវាយគុំហើយឱកាសមិនបានបូរ៉ាអាចនឹងបោកគាត់ឃើញដួលជាច្រើនដងមូលហេតុអីដែរអាហ្នឹងគឺអាចថាប្រើបច្ចេកទេសឆក់មកបន្តិចមកគាត់រៀងស្ទើរជាងយើងអញ្ចឹងគាត់ទប់អត់ជាប់ក៏ដួលតែមួយទៀតពាក់ព័ន្ធនឹងការប្រកួតនេះគឺគឺពាក់ព័ន្ធទៅជាមួយនឹងកាសធាតកំពុងតែភ្លៀងផងតើក្តាររិញល្អឬក៏បច្ចេកទេសចេញទៅអស់នៃសន្ទុះក្បាច់គុណរបស់យើងដែរអើយសម្រាប់ថ្ងៃនេះដោយសារតែភ្លៀងអញ្ចឹងបើសិនជាយើងចេញលើច្រើនវាល្អដូចទឹក3ខ្ញុំធាក់មុខអញ្ចឹងធាក់ទៅល្អដួលខ្លួនឯងឬក៏យើងព្យាយាមច្រែងខ្លាំងតិចក៏អាចល្អដែរអញ្ចឹងយើងអាចត្រឹមតែវាយដៃឬក៏ឡើងពីគុំបន្តិចហើយទាត់ក្រោមកាយវិការខ្ញុំឃើញថាការកីឡាគឺអាចឆ្នះចាញ់គឺជាមិត្តភាពយើងឃើញកាយវិការរបស់គាត់ហើយជាមួយនឹងបូរ៉ាយើងអាចទទួលយកវាមិនដែរបាទសម្រាប់គាត់គឺតាមខ្ញុំគឺជាកីឡាករមួយដែលគួរឲ្យគោរពបងគឺគាត់មានស្មារតីជាកីឡាឆ្នះចាញ់គឺគាត់មិនថែមមិនអីយើងនិយាយរួមទៅគឺគាត់ប្រកួតតាមលក្ខន្តិកៈគ្រប់យ៉ាងបើសិនជាមានការពូកងឲ្យសងសឹកបើសិនតែខាងវៀតណាមគាត់ចង់សងសឹកជាមួយនឹងបូរ៉ាទទួលយកការសងសឹករបស់គាត់អត់បាទទទួលព្រោះអីជាកីឡាករយើងមិនអាចនេះចឹងបាទដឹកសាយបានទេរំភើបទេបូរ៉ាពេលដែលយើងឈ្នះកីឡាករលំដាប់ប្រទេសរបស់គេដែលជាគេម្ចាស់មេដាយមាសយើងត្រឹមតែជាម្ចាស់មេដាយសំរិទ្ធឥឡូវនេះយើងឈ្នះមេដាយមាសហើយជា Super Star របស់វៀតណាមអារម្មណ៍របស់បូរ៉ាបាទនិយាយពីចិត្តមកយ៉ាងណាដែរគឺសប្បាយចិត្តដែលបានប្រកួតជាមួយអ្នកខ្លាំងហើយយើងអាចឈ្នះគាត់ទៀតអូខេប្រសិនបើចង់ប្រកួតជាមួយនឹងកីឡាករប៊ូខាវវៀតណាមហ្នឹងតើរយៈពេលប្រហែលទៀតដែលបូរ៉ាអាចថាព្រមទទួលយកបាន1ខែ2ខែ3ខែសម្រាប់ខ្ញុំគឺស៊ីសងលើខាង sponsor គាត់អ្នករៀបចំធ្វើម៉េចឲ្យយើងសម្រាប់បានចាប់ពីកន្លះខែឡើងលើកន្លះខែឡើងលើបាទខ្ញុំអាចប្រកួតបានតែបើសិនជាអាទិត្យនេះហើយអាទិត្យក្រោយប្រកួតទៀតគឺអត់ទេអញ្ចឹងប្រសិនបើយ៉ាពេល1ខែឬក៏2ខែទៀតគណៈកម្មការរៀបចំឲ្យជួបម្ដងទៀតតើបូរ៉ានឹងខំប្រឹងវឹកហាត់អ្វីខ្លះបាទខ្ញុំនឹងខំប្រឹងវឹកហាត់ធ្វើម៉េចឲ្យល្អហើយនឹងធ្វើឲ្យបានល្អជាងនឹងទៀតបើសិនជាអាចប៉ុន្តែសម្រាប់ការទទួលជ័យជំនះគឺខ្ញុំអធិសន្យាចំពោះបងប្អូននេះព្រោះអីកីឡាអាចនឹងផ្្លាត់ចូលកន្លែងណាមួយយើងមើលអត់ឃើញឲ្យវាយគ្នាទៅវាយទៅវាយមកចំណុចខ្លាំងដែលនៅលើរិញទាំង3ទឹកហ្នឹងតើចូលខ្លាំងគេទៅលើអីខ្លះគឺការតាត់របស់គាត់គឺធ្ងន់មិនថាតាត់លើតាត់ក្រោមគឺតាត់មកគឺធ្ងន់តើវិធីសាស្ត្រយ៉ាពេលប្រើជួបគ្នាមែនតើវិធីសាស្ត្រ
bùng vực từ lớp này nam muối đại bồ đạt kết tha hai miền túc chỉ muốn được quạt bàn này mới làm quạt bớt xanh gì vị thị xác cứ chia nhem trôi chập ở bàn chân với quạt từ chập thì dễ hay bớt xanh gì dễ đó cứ quạt quạt ngôn máu thì dễ của bạn trong cả chống mắt à chống mắt vay rồi quạt làm bánh bánh nhỉ cứ trôi mà cay cứ khơi thà chậm thằng à chống mắt cả lại nâng khơi bồ đạt khơi chật lắc cả lại nâng rước coi dạng này mà sau bị chạy này thì mà ở bên anh cứ dễ chặt riêng rồi còn đấy mới đâu còn ở chỗ hố riêng nhà còn mất riêng bọt cái nó tới từ anh ai tha thì ta có bài cho riêng hạt riêng mang rồi ok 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 ok